ហើយមិនបាយចង់ធ្វើស្អីខ្ញុំ ធីរាកុំគិតតែធ្វើមេគេឲ្យអស្ចារ្យហើយដើរស្ដីគេបានតាមចិត្តតើការងារនេះខុសឬក៏មានចេតនាចង់ធ្វើបាបខ្ញុំ ចៅឯងចិត្តជប់គូព្រេងហើយប៉ុន្តែមានរបស់ខ្មៅងឹតមកបិទបាំង ចង់ធ្វើមិនទេលោកតា អត់អីទេចាំតាជួយសូត្រមន្តបណ្ដេញគ្រោះចេញឲ្យ ចាលោកតា អឺហើយចាយមកតាំងពីអង្ការ តែចៅមានរឿងតស៊ូបន្តិច អូអត់អីទេចាយស្រីខាងនេះអាចទៅវិញបាន លោកតាយា អលោកតាចៅមានអារម្មណ៍ថាម្នាក់ប្រុសឲ្យធ្វើការកន្លែងចៅហ្នឹងដូចជាមានកម្រិតអត់ល្អសោះចៅថាតែគេធ្វើអីប្រាប់តាឲ្យតាជួយមើលឲ្យតិចមើល អត់អីទេចាំតាប្រមាមើលឲ្យចៅឯងកំពុងតែជួបគ្រោះគ្រោះធំណាហើយរាល់ថ្ងៃកំពុងតែមានមនុស្សតាមធ្វើបាប លោកតាអញ្ចឹងចៅគួរធ្វើមកទៅអញ្ចឹងតែបានមួយរយៈហ្នឹងចៅចេះតែមានរឿងក្តៅក្រហាយរហូត អត់អីទេណែរបស់ឈ្នះអស់មានសត្រូវ ចាលោកតា នាំមកជូនដោយគ្រីមម្ជុលម៉ូរីអត្ថប្រយោជន៍ខ្ញូចការផលិត collagen កាត់បន្ថយស្នាមជ្រួញម៉ូតផ្ទៃមុខជាំក្រហមដែលមានបញ្ហាលើសពី30% ហុយចេញមកធ្វើបាបឲ្យច្បាស់កន្លែងហ្មងណាការងារនេះឯងធ្វើយូរហើយហ្នឹងណាអត់ដែរមានមានណាឲ្យកែឡើង5 1ដងចឹងឯងនេះចេញមកកុំឲ្យត្រីដល់រត់ផ្លូវតឲ្យសោះណា ហើយមិនបាយចង់ធ្វើស្អីខ្ញុំ ធីរាកុំគិតតែធ្វើមេគេឲ្យអស្ចារ្យហើយដើរស្ដីគេបានតាមចិត្តតើការងារនេះខុសឬក៏មានចេតនាចង់ធ្វើបាបខ្ញុំ មន្ត្រីការងារបងឯងហ្នឹងខុសមែនខ្ញុំមិនតនេដើររកគ្រូមកធ្វើស្អីប្រាប់ដាក់គេឯងអញ្ចឹងទេខ្ញុំរវល់ការងាររលុយខែសុខភាពខែសម្រាប់ខ្ញុំណា នេះនិយាយស្អីហ្នឹងគិតថាខ្ញុំនឹងតដាក់អំពើធីរាឯងមែនអូធម្មតាគេថាមន់ណាកតតាមន់នឹងប៉ងនិយាយប្រហែលជាមិនខុសទេ ណែធ្វើខ្លួនឯងកុំមកតម្លាក់មហូតដល់អ្នកដទៃ អត់ទេខ្ញុំនិយាយការពិត ចាំធ្វើការក្រែសញ្ញាល្ងាចហ្នឹងអីធម្មតាពេលហ្នឹងអត់ធ្វើឲ្យទៀត ការងារកែមិនឈប់ខ្ញុំដឹងណាទោះបីខ្ញុំយកការងារឲ្យធីរីឯងក៏គេរកធីរីឯងខ្ញុំកែតដែរហ្នឹងមនុស្សតែគេមិនចូលចិត្តយើងហើយទោះបីយើងកែដល់មកកែមិនត្រូវដែរ មកឯង ឬមួយខ្ញុំនិយាយខុសធីរីនាងមិនសមមកធ្វើការនៅកន្លែងហ្នឹងទេអាឡូលោកតាលោកតាខ្ញុំចង់ធ្វើពិធីមួយ ខូចអារម្មណ៍អស់លីង រួចរាល់មនុស្សដែលស្រួលបោកខ្លាំងបំផុតគឺជាមនុស្សដែលចង់ឈ្នះចង់ចាញ់អញ្ចឹងយើងមានតែជូនតាមសំណូមពរ ហើយធីរាបើខឹងម៉ាក់ម៉ាក់ហ្នឹងអីមុខចាស់ជាអាយុមិនខានទេអូយខឹងគាត់ទៅដល់ចង់ស្ទះទ្រុងឯនេះ ធីរាការងារដែលឲ្យទៅជួបភ្ញៀវហ្នឹងស្មើនឹងអត់តរួចរាល់ទេខ្ញុំយកធីរាឯងមកធ្វើការមិនមែនមកជួយការពារមនុស្សទេ ចាលោកធានខ្ញុំឃើញគាត់ខំប្រឹងហើយណាមួយគាត់ទៅជាបុគ្គលិកចាស់នៅនឹងអញ្ចឹងខ្ញុំក៏ផ្ដល់ឱកាសគាត់បន្តស្គមថាលោកធាននឹងយោគយល់ សមមុខហើយ ប៉ុណ្ណឹងណាមេច្បាស់ជាដេញចេញជាមិនខានទេ ពីឯងសាក់គិតមើលឡើងវិញម្ដងទៀតមើល ចាលោកធាន អូយអត់បានទេលោកតាថាបើសិនជាគេយករបស់ហ្នឹងបានណាគេច្បាស់ជាធ្វើអំពើឡមកខ្ញុំវិញហើយខ្ញុំស្លាប់ជាមិនខានទេ តែយ៉ាងណាក៏ដោយក៏ទទួលគាត់បានថារបស់ហ្នឹងគឺជាស្អីគេ ម៉ូរីក្មេងរាល់ថ្ងៃ 언제나 젊은 머리야.